ឲ្យមើលអាថ្មីមកកៅទៀតនឹងមានថតអូមានកាមេរ៉ាថតឲ្យមើលពន្ធជាងមានហ្នឹងតែដឹងកាមេរ៉ាសម្រាប់កាមេរ៉ាសម័យកាលជាងសុខយើងមិនណាថតឲ្យមើលទេ